ឪពុកម្ដាយនិងអាណាព្យាបាលគ្រប់រូបគួរប្រយ័ត្ននៅពេលដែលរកឃើញនៅឧបករណ៍ប្រើប្រាស់ដែលមានដូចជាដបទឹកសុទ្ធបំពង់បឺតនិងតយោក្រដាសភ្លឺភ្លេងនៅក្នុងបន្ទប់ឬក៏កតាបរៀនកន្លែងលួចលាក់របស់កូនលោកអ្នកនេះជាសញ្ញាបញ្ជាក់ថាពួកគេកំពុងប្រើប្រាស់ថ្នាំញៀនហើយថ្នាំញៀនប្រភេទនេះហៅថាម៉ាតក អាឡូជំរាបសួរ អ្នកនាងឈ្មោះផេណាមែនទេ ចាគឺខ្ញុំផេណា ខ្ញុំជាគ្រូទទួលទុកថ្នាក់របស់បញ្ញាខ្ញុំចង់ប្រាប់ថាបញ្ញាអត់ចូលរៀនជិតមួយខែហើយតើបញ្ញាមានបញ្ហាអីដែរបើជប់ច្រើនអញ្ចឹងបញ្ញាប្រកាសជាត្រូវលុបឈ្មោះចោលហើយ ចាអរគុណលោកគ្រូដែលបានផ្ដល់ដំណឹងនេះបញ្ញានេះជាស្អីហ่ะបញ្ញានេះជាស្អីណែបញ្ញាប្រាប់បងភ្លាមនេះជាស្អីណែបងនិយាយមួយបងនេះជាស្អីយកបងសួរអត់ បាយដឹងអត់ខ្ញុំស្អប់ណែគេឆែកទូខ្ញុំអត់ដឹងទេ ទៅណានិយាយគ្នាស្រាប់តែបញ្ញាបងពិបាកណាស់រកលុយឲ្យឯងទៅរៀនប៉ុន្តែឯងមិនទៅរៀនឯងតែញៀនថ្នាំបញ្ញាឆាប់ចេញមកក្រៅហើយនិយាយជាមួយបងភ្លាមមិនក៏ឯងធ្វើអញ្ចឹងហ៎ ខ្ញុំមិនចាញ់ទេខ្ញុំចង់នៅកន្លែងហ្នឹងវាងឹតគ្មានតែគេមើលខ្ញុំឃើញទេ ប៉ុន្តែឯងត្រូវតែប្រឈមមុខនឹងការពិតឯងមិនអាចគេចវេះដូច្នេះទេ ខ្ញុំស្អប់ការពិតស្អប់ប៉ាស្អប់មនុស្សក្នុងលោកតែមើលងាយខ្ញុំ ឯងធ្វើអញ្ចឹងបើគេមើលងាយឯងហ្នឹងណា ខ្ញុំដឹងថាបងក៏មើលងាយខ្ញុំដែរ បងជាបងស្រីឯងបងណាតែមើលងាយឯងនោះ ព្រោះតែប៉ាធ្វើម៉ែស្លាប់ព្រោះតែប៉ាទើបខ្ញុំខ្លាចជាមនុស្សបែបនេះប៉ាដែលខ្ញុំធ្លាប់គោរពស្រឡាញ់ប៉ាជាធ្វើទង្វើដល់សង្គមស្អប់ខ្ពើមខ្ញុំមិនចង់ឲ្យគេដឹងថាមានប៉ាបែបនេះទេ តែឯងនៅមានបងណាបញ្ញានៅមាននេត្រាឯងមិនមែនរស់នៅលើលោកនេះតែម្នាក់ឯងទេទោះបីជាយើងអត់ផ្ទះអត់ម៉ែតែបងនៅសល់ដៃមួយគូនេះបងនឹងមើលថែឯងរហូតណាបញ្ញាបងដឹងថាឯងខូចចិត្តរឿងប៉ាបងនឹងនេត្រាក៏ខូចចិត្តដូចគ្នាដែរតែការពិតវានៅតែជាការពិតណាអូនបងសុំវត្រឡប់ទៅរៀនហើយជប់ប្រើគ្រឿងញៀនទៅណាបងសុំវ តើគ្រឿងញៀនអាចឲ្យខ្ញុំដេកអ្វីៗទាំងអស់